បាទទស្សជនសូមអនុញ្ញាតបន្តកម្មវិធីព័ត៌មានតទៅទៀតហើយព័ត៌មានជំរាបជូននេះតាក់ទងទៅនឹងការសិក្សាអប់រំវិញយើងឃើញថាសាកលវិទ្យាល័យមួយមកពីប្រទេសអូស្ត្រាលីគឺសាកលវិទ្យាល័យ RMIT បានបើកសិក្ខាសាលាមួយស្ដីអំពីកម្មវិធីនៃការផ្ដល់ការប្រឹក្សាយោបល់ក៏ដូចជាការតម្រង់ទិសសម្រាប់អាជីពនាពេលអនាគតរបស់សាកលវិទ្យាល័យជូនទៅដល់សិស្សានុសិស្សនៅសាលារៀនសវណ្ណភូមិដែលបងប្អូនដែលទើបតែប្រឡងជាប់អីហ្នឹងបាទនៅក្នុងនោះនាយកប្រតិបត្តិសាខារាជធានីភ្នំពេញលោក NTC របស់ NTC Group បាទលោកថោងវាសនាបានឲ្យដឹងថាសិក្ខាសាលានៅថ្ងៃនេះគឺធ្វើឡើងនៅក្នុងគោលបំណងឲ្យសិស្សានុសិស្សទាំងអស់បានត្រៀមខ្លួនសម្រាប់បន្តការសិក្សានៅឯសាកលវិទ្យាល័យ RMIT ពិសេសគឺមេដាបេដាអាណាព្យាបាលសិស្សថាតើការសិក្សានៅទីនោះបានទទួលអត្ថប្រយោជន៍អ្វីខ្លះដល់កូនៗរបស់ពួកគាត់មុននឹងសម្រេចចិត្តជ្រើសរើសសាកលវិទ្យាល័យមួយនៅក្រៅប្រទេសដើម្បីបន្តការសិក្សានោះហើយជាមួយគ្នានោះដែរលោក Jake Henrich ប្រសិទ្ធបុរសមហាវិទ្យាល័យភាសានិងភាសាអង់គ្លេសនៃសាកលវិទ្យាល័យ RMIT អូស្ត្រាលីបានមានប្រសាសន៍ផងដែរថាសាកលវិទ្យាល័យមានទីភ្នាក់ងារនៅអូស្ត្រាលីនិងប្រទេសវៀតណាមហើយមានកម្មវិធីជាច្រើនសម្រាប់បណ្ដុះបណ្ដាលទៅដល់សិស្សមកពីបណ្ដាប្រទេសនានាដែលមានបំណងចង់សិក្សានៅប្រទេសអូស្ត្រាលីហើយទន្ទឹមគ្នានោះដែរអតីតសិស្សសាលារៀនសវណ្ណភូមិដែលទើបតែបញ្ចប់ការសិក្សាថ្នាក់ទី12ទទួលបាននិទេស B មកពីសាលារៀនសវណ្ណភូមិនោះសាខាបន្ទាយមានជ័យកញ្ញាអ៊ុលអាទិត្យចិត្តប្រាថ្នាបានមានចំណាប់អារម្មណ៍ថាកញ្ញាបានទៅទស្សនកិច្ចនៅទីនោះហើយបានឃើញអំពីអ្វីដែលសាកលវិទ្យាល័យបានរៀបចំឃើញថាល្អដែលនឹងផ្ដល់បទពិសោធន៍ធ្វើឲ្យខ្លួននឹងរំពឹងថាបញ្ចប់ការសិក្សានៅទីនោះនឹងទទួលបានការងារល្អបាទសូមបញ្ជាក់ផងដែរថាមានទិសដៅផ្ដល់ជូនសេវាកម្មអប់រំប្រកបទៅដោយគុណភាពសិក្សាទៅដល់សិស្សានុសិស្សគ្រប់មជ្ឈដ្ឋានទាំងផ្នែកទូទៅខ្មែរចាប់ពីកម្រិតមត្តេយ្យសិក្សារហូតដល់វិទ្យាល័យនឹងមានភាសាអង់គ្លេសទូទៅពីមន្ត្រីសិក្សារហូតដល់មធ្យមសិក្សាជាពិសេសនោះបេសកកម្មរបស់សាលារៀនសវណ្ណភូមិគឺមាន4គឺផ្ដល់នៅកម្មវិធីសិក្សាដែលមានគុណភាពផ្ដល់ជូននៅគ្រូបង្រៀនដែលមានបទពិសោធន៍ខ្ពស់ច្បាស់លាស់និងផ្ដល់ជូននៅសម្ភារៈពុទ្ធិសនាមគ្រប់គ្រាន់និងផ្ដល់ជូននៅបរិយាកាសល្អនៅក្នុងការសិក្សាផងដែរបាទជាបន្តទៅទៀតនេះសូមតាមដានការលើកឡើងរបស់ប្អូនស្រីអតីតសិស្សសាលារៀនសវណ្ណភូមិនិងលោកនាយកសាលាបន្តិចបាទខ្ញុំផ្ទាល់ក៏ដូចជាអ្នកសម្របសម្រួលផ្សេងទៀតក្នុងកម្មវិធីទាំងមូលគឺសុទ្ធសឹងតែជាអ្នកដែលធ្លាប់បានទៅប្រទេសទៅទស្សនកិច្ចនៅឯសាកលវិទ្យាល័យ RMIT ទៅសិក្សាផ្ទាល់ក៏ដូចជាទៅសិក្សាផ្ទាល់អំពីថ្នាក់សិក្សាក៏ដូចជាបរិយាកាសទាំងមូលនៅក្នុងសាកលវិទ្យាល័យ RMIT ហើយក្នុងថ្ងៃនេះពួកយើងពំនាំរាល់សកម្មភាពទាំងអស់មកក្នុងប្រទេសកម្ពុជាផ្ទាល់ដើម្បីចែករំលែកដល់សិស្សានុសិស្សរបស់សាលារៀនសវណ្ណភូមិជាពិសេសសិស្សានុសិស្សរបស់ NTC គ្រប់ទាំងមូលឲ្យបានយល់ដឹងពីសាកលវិទ្យាល័យ RMIT ជាពិសេសគឺជំរើសការសិក្សានិងមុខរបរក៏ដូចជាជំនាញវិជ្ជាជីវៈរបស់ពួកគេទៅថ្ងៃអនាគតយើងរៀបចំ event នេះដែលមានឈ្មោះថា Foundation Information Day របស់ RMIT ទៅលើសិស្សសាលារបស់យើងហើយក្នុងគោលបំណងគឺឲ្យសិស្សរបស់យើងមានការត្រៀមខ្លួនឲ្យត្រៀមខ្លួនជាស្រេចសម្រាប់ជីវិតសិក្សារបស់គាត់នៅសាកលវិទ្យាល័យ RMIT ហ្នឹងហើយមួយវិញទៀតគឺដល់លោកឪពុកអ្នកម្ដាយរបស់គាត់ឲ្យយល់ថាតើការសិក្សានៅ RMIT ហ្នឹងតើយើងត្រូវត្រៀមអីខ្លះហើយនឹងត្រូវយល់ដឹងអំពីសារៈប្រយោជន៍អីខ្លះមុននឹងយើងសម្រេចចិត្តទៅ RMIT អញ្ចឹងខាងក្រុម RMIT ក៏បានមកធ្វើបទបង្ហាញក៏ដូចជាធ្វើ workshop ចំពោះសិស្សានុសិស្សរបស់យើងគឺដើម្បីឲ្យសិស្សារបស់យើងគឺមានការសម្រេចចិត្តបានត្រឹមត្រូវការសហការរបស់យើងនឹងនិយាយទៅមួយឆ្នាំ4ខែហើយយើងបើសម្រាប់ទៅយើងមានប្រយោជន៍ច្រើនសម្រាប់សិស្សានុសិស្សរបស់យើងហើយក៏ដូចជាខាង RMIT ដែរដែលគាត់អាចមានឱកាសមកចូលរួមជាមួយនឹងយើងហើយកន្លងមកយើងបានចាំងតាំងពីថ្នាក់ដឹកនាំតាំងពីសិស្សរបស់យើងផ្សេងៗហ្នឹងគឺ RMIT បានអញ្ជើញទៅនិយាយទៅមើលភាពផ្សេងៗនៅ RMIT ហ្នឹងទាំងកម្មវិធីសិក្សាទាំង structure ទាំងសាលារបស់គេអីផ្សេងៗហ្នឹងហើយសិស្សានុសិស្សរបស់យើងហាក់ដូចជាមកវិញខ្ញុំឃើញសង្កេតឃើញថាពួកគាត់ហាក់ដូចជាមានទំនុកចិត្តមាន confidence ក្នុងការត្រឡប់មកវិញហើយខ្ញុំគិតថាទៅមុខទៀតគឺខាងសិស្សរបស់យើងគឺ
កាន់តែមានទំនុកចិត្តឡើងក្នុងការបន្តការសិក្សា